ឲ្យយកទៅសងខាងកុំឲ្យតែខ្ញុំសបស្រាយគាត់ទៀតលំអៀងទៅខាងណាអញ្ចឹងណាបាទហើយខ្ញុំឃើញដែរដីដីអស់នេះឃើញឈ្មោះឡាយបុនប៉ានេះគាត់ម្ចាស់កម្មសិទ្ធិបាទម្ចាស់កម្មសិទ្ធិហើយជាមួយនឹងនាងឡាយបុនជូនីបាទហើយចាប់ប្រើបងបងប្រុសបងប្រុសគាត់អត់មានទេឥឡូវបង្កត់តែគាត់ចាំគាត់នេះបងគាត់ខ្ញុំចង់និយាយថាខ្ញុំអត់មានឈ្មោះលើដីហ្នឹងទេតែខ្ញុំហងហើយខ្ញុំដឹងគ្រប់ឡាយប៊ុនប៉ានេះបាទឡាយឡាយប៊ុនប៉ាគាត់តែឪពុកគាត់បានដាក់ប្រចាំទេ